វិជាភាសាអង់គ្លេសទាំងអស់នេះល្អល្អទាំងពាក្យល្អទាំងអត្ថន័យខ្លឹមសារមិនបកប្រែទេស្ដាយបងប្អូនយើងកូនសិស្សយើងខ្លះគេចេះភាសាអង់គ្លេសគេអាចមើលខ្លួនឯងបានប៉ុន្តែក៏មានកូនសិស្សយើងខ្លះដែលចំណេះដឹងភាសាបកអង់គ្លេសនៅមានកម្រិត English language is still limited ចឹងការដែលលោកគ្រូឃើញអត្ថបទល្អល្អហើយយល់បានលោកគ្រូជឿថាពិតជាមានសារៈសំខាន់តិចឬច្រើនសម្រាប់អ្នកទាំងនោះនៅក្នុងការសិក្សាស្រាវជ្រាវចាំកត់ត្រាពីទាំងអស់នេះទុកហើយយកទៅគិតពិចារណាបើសិនណាជាយល់ឃើញថាមានប្រយោជន៍ហើយសូមអនុវត្តណា laziness kill ambition មានន័យថាម៉េចមានន័យថាភាពខ្ជិលច្រអូសនឹងបំផ្លាញមហិច្ឆតារបស់យើងវាគឺជារឿងសំហេតុផលនៅពេលណាដែលយើងមានហេតុវិនិច្ឆ័យត្រប់ពូលគឺខ្ជិលនៅក្នុងខ្លួនហើយធ្វើការងារអីក៏អត់បានជោគជ័យដែររៀនក៏មិនពូកែរកស៊ីក៏មិនធូរធារបំពេញការងាររត់ក៏នៅតែមិនឡើងទួលនទីបនស័កដែរដោយសារមានភាពខ្ជិលនឹង laziness អញ្ចឹងត្រូវបំបត្តិភាពខ្ជិលណាកុំរស់នៅក្នុងតំបន់ផាសុកភាពមានន័យថាកុំសំណពេកត្រូវខិតខំប្រឹងប្រែងធ្វើការកុំទម្រុនកុំខ្លាចហត់នឿយ anger kills wisdom anger យើងបកថាភាពខឹងក៏បានឬកំហឹងក៏បានវាសម្លាប់ឧត្តមគតិរបស់យើងកាលណាយើងខឹងយើងបាត់បង់នូវទស្សនៈល្អល្អការគិតល្អល្អនៅក្នុងខ្លួនរបស់យើងហើយចឹងបានដូនតារបស់យើងបានបន្សល់ទុកនូវគំនិតមួយចំនួនថាខឹងខាតខឹងខុសខឹងខូចនឹងគឺជារឿងត្រឹមត្រូវហើយចឹងមានតែធម៌អវិហិង្សាទេតាមមាគ៌ារបស់ព្រះបរមគ្រូព្រះសម្មាសម្ពុទ្ធលោកវិទូនៃយើងដែលរុញឲ្យយើងមានបញ្ញាមានសតិអាចធ្វើការសម្រេចចិត្តមួយបានត្រឹមត្រូវចំពោះឧបសគ្គដែលយើងពឹងប្រទះ Fear kills dreams Fear យើងបកថាការភ័យខ្លាចការភ័យខ្លាចនឹងវាសម្លាប់ឬវាបំផ្លាញក្តីសុបិនរបស់យើងព្រោះយើងអត់តន់សាកផងហ្នឹងយើងបានមានសុភាសិតមួយទៀតគេថាកុំឲ្យបរាជ័យមុនការសាកល្បងឥឡូវយើងបានកំណត់គោលដៅហើយថាយើងនឹងប្រឡងវិជ្ជាជីវៈធំធំមួយចំនួនបន្ទាប់ពីយើងបញ្ចប់សញ្ញាបត្របរិញ្ញាបត្រច្បាប់4ឆ្នាំ lawyer bailiff judge prosecutor high ranking officials in ministries institutions so on so forth យើងអត់តន់បានសាកផងហើយយើងបោះបង់ចោលពីការដោយសារការភ័យខ្លាចចឹងអ្នកនរគ្នាត្រូវលុបបំបត្តិការភ័យខ្លាចប៉ុន្តែនិយាយនេះក៏ត្រូវតែត្រៀមដែរ well preparation is half of victory ត្រៀមបានល្អគឺស្មើទៅនឹងជោគជ័យ 50% មិនមានន័យថាអត់រៀនអត់អីផងចេះតែទៅប្រឡងគេអានឹងអត់បានគេគង់តែធ្លាក់ដដែលត្រៀមរៀបចំជើងការប្រុងជើងព្រោះឲ្យបានស្រួលបួលហើយមិនបាច់ខ្លាចទេសាកល្បងចង់ហើយប្រសិនណាបើយើងទទួលបរាជ័យនៅឆ្នាំទី1នេះយើងក៏អាច try for the second attempt in the next year យើងព្យាយាមម្ដងទៀតនៅឆ្នាំបន្ទាប់ ego kills grows ego នេះភាពកើតកតួមភាពកអួតអាងមានតែខ្លួនអញពាក្យ ego នោះមានន័យចឹងនឹងសម្រាប់ការលូតលាស់ទៅមុខទៀតពោះខ្លួនឯងតាំងខ្លួនថាខ្លួនឯងចេះគ្រប់មុខហើយនឹងមានអីរីកចម្រើនទៀតចាំសម្ដីលោកគ្រូកសានិយាយនៅក្នុងថ្នាក់រៀនទេលោកគ្រូតែងតែនិយាយថាមនុស្ស3នាក់ដែលលោកគ្រូជួបមាន2នាក់អាចធ្វើគ្រូរបស់លោកគ្រូបានសានយ៉ាន់ជៀនពីយូវ៉ាស៊ឺ3នាក់ដែលលោកគ្រូជួបមាន2នាក់អាចធ្វើជាគ្រូរបស់លោកគ្រូបានយើងរៀនសូត្រស្ងៀមស្ងាត់ពីពួកគាត់ទៅហើយបើមនុស្សនឹងជាមនុស្សបរាជ័យគេនិយាយយើងស្ដាប់ដូចគ្នាបើយើងជឿទៅតាមមនុស្សទេគ្រាន់តែយើងកុំធ្វើតាមហើយបើមនុស្សនោះគឺជាមនុស្សជោគជ័យគេនិយាយហើយយើងស្ដាប់គេទៅយើងយកអនុវត្តមកមានអីខុសប៉ុន្តែពេលយើងមាន ego មានន័យថាភាពកើតកទួមខ្លាំងនោះណាក៏អត់ស្ដាប់ដែរឃើញទេចឹងអានឹងត្រូវលុបបំបាត់ ego នឹងចោលដក ego ចេញដកភាពជំងឺចង្អាងចេញដកភាពបានតិចកពេចឡើងចេញដកភាពអ៊ូតអាងដកភាពអាងទៅលើអ្នកនេះមនុស្សចេញពឹងលើខ្លួនឯងហ្នឹងហើយពឹងលើខ្លួនឯងសមត្ថភាពខ្លួនឯងកសាង brand ខ្លួនឯងអានឹងកូនសិស្សនឹងរឹងមាំយូរអង្វែងរាប់ម៉ឺនឆ្នាំទៀតប្រសិនណាបើមានអាយុរស់នៅដល់10ម៉ឺនឆ្នាំឃើញទេ Jealousy kills peace ការចំណែនហ្នឹងគឺសម្រាប់
ការសម្លាប់ peace យើងបកថាសេចក្តីសុខនៅក្នុងចិត្តរបស់យើងយើងបកតាមនៃ philosophy of Buddha or Buddha teaching ចុះយើងអត់មានអារម្មណ៍មួយស្ងប់ស្ងាត់នឹងនៅក្នុងចិត្តទេមួម៉ៅក្តៅក្រហាយពោលតមូលហេតុអីចំណែនគេរៀនបកាយជាងត្រូវអបអរពីព្រោះយើងបានខំសិក្សារៀនសូត្រដូចគ្នាហើយតែយើងជំនះជាមួយគេមិនបានតែអត់ដៃអបអរសាទរគេមិនមែនខ្ជិលរៀនហើយបែរជាគេបានលេខល្អអាចយើងទៅខំគេទេការរកស៊ីក៏ដូចគ្នាលោកគ្រូគឺជាកូនអ្នករកស៊ីលោកគ្រូធ្លាប់ស្ដាប់ពុកម៉ែលោកគ្រូបាននិទានការពីពួកគាត់នៅក្មេងៗការគូរនៅទីទួលពុកម៉ែលោកគ្រូប្រកែនៅក្នុងការរកស៊ីមានអ្នកចំណែនបាទមានអ្នកចំណែនប៉ុន្តែពុកម៉ែលោកគ្រូអត់មានការព្រួយបារម្ភទេនៅតែបន្តការសិក្សាសំទោសបន្តការរកស៊ីរបស់គាត់នឹងហើយរហូតដល់ពេលវេលាមួយដែលគាត់គិតថាគាត់អាច retire ហើយរស់នៅក្នុងជីវិតបាទសំរុំរបស់គាត់មួយប្រកបពីភាពថ្លៃថ្នូរនៅពេលដែលពួកគាត់ចាស់ទៅអានឹងលោកគ្រូនិយាយពាក់ព័ន្ធជាមួយនឹងរឿងកុំចំណែនព្រោះតែចំណែនយើងអត់បានតាំងចិត្តអីទេព្រោះនៅទៅរកមធ្យោបាយព្យាបាលគេការធ្វើការក៏ដូចគ្នាដែរវាសបូរដែរណាមែនអត់ទេមែនតិចបាននេះរឿងចំណែនគ្នាហ្នឹងកុំគេឯងឧត្តមហើយអបអរសាទរគេខំប្រឹងប្រែងធ្វើការទៅក៏លោកមិនថាចង់បានឃើញទេហើយអត់ខំផងគិតតែអែបអបគិតតែចំណែនមិនបានទេហ្នឹងវាផ្ទុយអំពីគោលការណ៍នៅក្នុងពុទ្ធសាសនាផលកើតពីអំពើរបស់យើងហើយបើយើងអត់ធ្វើអីផងដូចពុទ្ធបានដឹកឡើងចឹងយើងបានផលនឹងមកពីណា Doubt kills confidence ហើយកាលណាយើងមានភាពសង្ស័យច្រើនពេកវាសម្លាប់ទំនុកចិត្តរបស់យើងសង្ស័យថាខ្ញុំធ្វើនេះមិនបានទេសង្ស័យថាខ្ញុំធ្វើនោះមិនបានទេវាបាត់ confident ហើយដល់នេះប៉ុណ្ណឹងចឹងត្រូវសាកល្បងសិនហើយការសាកល្បងនេះគឺត្រូវតែកាត់ចេញពីការរៀបជើងការប្រំជើងព្រួលការត្រៀមរៀបចំឲ្យបានច្បាស់លាស់មានវិធីសាស្ត្រប្រកបដោយ continuities consistency sustainabilities ហើយត្រូវមាន commitment ហើយត្រូវមាន fire within ដើម្បី push បាទរុញយើងតែម្ដងឲ្យយើងមានកម្លាំងនៅក្នុងការខិតខំប្រឹងប្រែងនៅក្នុងការជំនះគ្រប់ឧបសគ្គទាំងឡាយចឹងកូនអត្តបទនេះខ្លីមែនពិតក៏ប៉ុន្តែលោកគ្រូអាចវិភាគបានថាមានអត្តន័យជ្រៅមានអត្តន័យជ្រៅណាស់ទាំងពាក្យក៏ល្អទាំងអត្តន័យក៏បបោថាខាងទៀតចឹងកូនសិស្សទាំងអស់គ្នាអ្នកណាឆ្លាញ់ភាសាអង់គ្លេសក៏ត្រាទុកអ្នកណាយកគំនិតដែលកើតចេញពីឃ្លីបនេះក៏សូមយកទៅទុកដាក់ក្នុងទូដៃរបស់ខ្លួនសិក្សារៀនសូត្រទៅតាមអ្វីដែលខ្លួនយល់ឃើញថាចាំបាច់អូខេចឹងលោកគ្រូអានអោចុងក្រោយបន្តិចទៀតចុះមុននឹងលោកគ្រូបញ្ចប់ Laziness kills ambition, anger kills wisdom, fear kills dreams, ego kills growth, jealousy kills peace, doubt kills confidence. Okay, that's enough for today's clip. I hope you enjoy listening. See you in the next video. Good night.